023បងតួវែង Black Edition Escalade ស្អាតអត់ស៊ីនមកជុំម្ចាស់ដើម អូនេះ Sport Platinum ហ៎បង? បាទ Sport Platinum 023តួវែងបាទហើយម្ចាស់ដើមខ្លាញ់គោស្រុកខ្មែរបងហើយឡាននេះស៊ីនមកជុំនៅស្គុតណាហើយបាយមើលគីឡូគីឡូគីឡូស៊ីនណាមានតម្លាក់ ក្ ណា នងខ្មៅ ក្នុងខ្មៅខ្មៅ គីឡូ បង 26,000អូកាមេរ៉ាឡើងច្បាស់ នេះនៅម្ចាស់ដើមទី1ប្រើបាទ អូប្រើថែណាមានតំណប់របស់ មាន គាត់ទេនេះ ទម្លាប់មានអីទាំងអស់ឡាននៅអ៊ុតស្គុតមកជុំ អូនេះ speaker ច្រើនមែន option កំងណាមេ អូដបោស្បែកឆៅ Agentara អូទូតកក ហែ កកបាទដៃជើងហាន់អត់ ហើយបើឡានវិញផិនភាកយីរួមអត់មានកន្លែងទាស់ចិត្តទេនិយាយមែនពុកម៉ែបងប្អូនត្រូវតម្លៃបកស្គុតចេញហ្មង ច្បាស់ចេះ ខាងក្រោយបង មើលខាងក្រោយបង តម្លៃ100000ជាងពុកម៉ែបងប្អូនបាទ100000ជាងទេ10,000ជាងទេទៀតហើយ អូមាន DVD ខ្នើយ DVD ខ្នើយហើយខាងក្រោយអីតលាយ speaker speaker អានេះក៏ speaker ដែរណាបង speaker មិនចាក់ដបូលើ speaker អានេះផងអានោះផង ណនៅកៅអីក្រោយអឺកៅអីក្រោយទៀតណអ្នកក្រោយអង្គុយបាទ អូណាបាន3 4នាក់ទៀតណា ស្អាតបងប្អូនមានតែមួយគ្រឿងហ្នឹងទេបាទហើយមានភ្ញៀវចាប់អារម្មណ៍សួរច្រើនមែនតើ អូអានេះ Black Edition អានេះក៏ខ្មៅដែរណាបង អាហ្នឹងខ្មៅទាំងអស់បង អូទ្វារបឺតទៀត ពេលបើឆ្នន់អូតូបាទ បាទ សបកថ្មី4គ្រាប់ អូអានេះក៏ខ្មៅ មិនគេថា Black Edition បងនេះ ខ្មៅ សូម្បីតែអានេះ អូអានោះក៏ខ្មៅ បាទ stop អូអស Escalade ក៏ខ្មៅទៀត យល់ខ្មៅទាំងអស់បង បាទ ហើយឡាននេះស្លាកលេខកម្ពុជាអញ្ចឹងយើងសុំលាក់លេខបន្តិចបងដោយសារម្ចាស់មកគាត់ចង់ឲ្យឃើញលេខអញ្ចឹងណាបាទខាងក្នុងអីគឺយល់ខ្មៅទាំងក្នុងទាំងក្រៅទាំងអស់បាទ logo ឯងខ្មៅដែរបងប្អូនបាទបើ option វិញគឺ full ពេញហើយបាទ មានឱកាសចង់សាក speaker វាលេ អូសាកបានទៅបងមានអីអញ្ចឹងខ្ញុំបញ្ជាក់តិចបងប្អូនសម្រាប់ឡានមួយគ្រឿងនេះ Escalade ឆ្នាំ2023បាទ option Black Edition Sport Platinum ហើយមួយគ្រឿងនេះគឺជាប្រភេទឡានតួវែងម្ចាស់ដើមឡានគោស្រុកខ្មែរនៅទឹកថ្នាំស៊ីនមជុំឡាន20000គីឡូអញ្ចឹងបើសិនជាពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តអាចមកមើលមួយគ្រឿងនេះបានគឺអត់ទាស់ចិត្តទេបងប្អូនបាទហើយសម្រាប់តម្លៃ100000ក្រាស់តម្លៃលាក់បន្តិចចាំខ្ញុំប្រាប់នៅខាងក្រោមពុកម៉ែបងប្អូនបាទអរគុណ bye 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 បង